នៅលើវីដេអូទី8នេះខ្ញុំនឹងធ្វើការបង្ហាញបាទពីរបៀបក្នុងការបាទដាក់លេខសម្ងាត់នៅលើឯកសាររបស់យើងអញ្ចឹងអ្នកណាខ្លះដែលរៀនកម្មវិធី Word យូរហើយអត់ទាន់ចេះដាក់បាទលេខសម្ងាត់ការពារឯកសាររបស់យើងបាទអ្នកទាំងអស់គ្នាអាចមើលវីដេអូនេះបានអញ្ចឹងនៅលើវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញបាទទៅលើពីរចំណុចបាទទី1គឺរបៀបនៅក្នុងការចូលទៅដាក់លេខសម្ងាត់បាទទី2គឺរបៀបនៅក្នុងការបាទដោះលេខសម្ងាត់នេះចេញវិញចឹងនៅក្នុងតាក់ទងជាមួយនឹងលេខសម្ងាត់នេះដែរហើយឯកសាររបស់យើងនេះយើងមើលបែបម៉េចបានដឹងថាឯកសាររបស់យើងជាប់លេខសម្ងាត់ណាបាទអញ្ចឹងខ្ញុំមានឯកសារពីរបាទដើម្បីធ្វើការបង្ហាញគ្នាយើងឲ្យគ្នាយើងមើលថាតើវាខុសគ្នាបែបម៉េចបើសិនជាយើងមើលនឹងភ្នែកចេះយើងអត់ដឹងទេបើសិនជាយើងមើលនៅលើនេះបាទពីរនឹងមានមួយដែលជាប់លេខសម្ងាត់បាទមួយទៀតអត់ទេបើយើងមើលនៅលើ file របស់វាតែម្ដងយើងអត់អាចដឹងទេចាឥឡូវទៀតថាខ្ញុំបើកឯកសារទី1នេះបាទជាឯកសារដែលអត់មានលេខសម្ងាត់អញ្ចឹងនៅពេលយើងបើកមកវានឹងដំណើរការធម្មតាបាទអានេះជាទាំងឯកសារយើងអត់ទាន់ដាក់លេខសម្ងាត់ណាបាទយើងខ្ញុំបិទវាវិញអញ្ចឹងយើងមកមើលឯកសារមួយទៀតដែលវាមានលេខសម្ងាត់អញ្ចឹងយើងបើកវាមកវានឹងលោតផ្ទាំងមួយដើម្បីឲ្យយើងបញ្ចូលលេខសម្ងាត់បែបនេះណាបាទបើយើងបញ្ចូលត្រូវបាទទើបយើងអាចបាទចូលមកប្រើឯកសារនឹងបានបើសិនជាយើងបញ្ចូលអត់ត្រឹមត្រូវទេឧទាហរណ៍ថាខ្ញុំបញ្ចូលវាមកបាទខ្ញុំបញ្ចូលលេខសម្ងាត់នឹងទៅខុសបាទអញ្ចឹងវាអត់អាចបើកបានទេវានឹងលោត message ប្រាប់យើងថាបាទលេខសម្ងាត់ដែលយើងបញ្ចូលនោះអត់ត្រូវហើយឯកសាររបស់យើងនោះក៏យើងអត់អាចទៅកែតម្រូវឬក៏បាទធ្វើការងារនៅលើនឹងបានដែរបាទអញ្ចឹងយើង OK មកអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីចូលទៅដាក់បាទលេខសម្ងាត់ការពារឯកសាររបស់យើងបែបហ្នឹងអញ្ចឹងដើម្បីដាក់បាទអ្នកនរគ្នាគ្រាន់តែបើកបាទទៅលើ file ដែលយើងចង់ដាក់លេខសម្ងាត់ហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាចូលទៅក្នុង file menu បាទហើយជ្រើសរើសពាក្យថា info បន្តមកទៀតអ្នកទាំងអស់គ្នាជ្រើសរើសពាក្យថា protect document បាទក្រោយពីជ្រើសរើស protect document អ្នកទាំងអស់គ្នាមើលមកខាងក្រោមយកទី2ណាវាដាក់ថា encrypt បាទ with password ក្រោយពេលដែលយើងយក encrypt with password វានឹងបង្ហាញផ្ទាំងមួយដើម្បីឲ្យយើងធ្វើការបញ្ចូលនៅលេខសម្ងាត់ហើយបញ្ជាក់ដែរថាសម្រាប់លេខសម្ងាត់អ្នកទាំងអស់គ្នាដាក់ជាលេខក៏បានអក្សរក៏បានលេខលាអក្សរក៏បានចំណុចដែលសំខាន់នោះគឺអ្នកទាំងអស់គ្នាត្រូវតែចាំនៅលេខសម្ងាត់ដែលអ្នកទាំងអស់គ្នាបានដាក់នៅលើឯកសារមួយហ្នឹងបាទយើងហើយខ្ញុំ OK មកអញ្ចឹងវានឹងបង្ហាញផ្ទាំងមួយទៀតនេះដើម្បីយើងធ្វើការបញ្ជាក់លេខសម្ងាត់ដែលយើងបានដាក់មុនហ្នឹងអញ្ចឹងយើងវាយបញ្ចូលដដែលមកហើយសូមបញ្ជាក់ដែរថានៅក្នុងការដាក់លេខសម្ងាត់ឡើងវិញកុំ copy ពីអាចាស់មកអីខ្ញុំស្នើអ្នកទាំងអស់គ្នាវាយបញ្ចូលទៅដើម្បីយើងចាំបាទយើង OK មកអញ្ចឹងលេខសម្ងាត់របស់យើងយើងអាចដាក់រួចរាល់ហើយអញ្ចឹងនៅពេលដែលយើងដាក់លេខសម្ងាត់ការពារឯកសារយើងរួចរាល់អញ្ចឹងនៅលើកន្លែង protect document ហ្នឹងវានឹងមានរង្វាន់របស់យើងរាងពណ៌រាងលឿងស្រាលបែបនេះបាទហ្នឹងមានន័យថាឯកសាររបស់យើងបាទយើងបានដាក់បាទការពារហើយអញ្ចឹងយើងចុច save វាមួយមកបាទហើយយើងខ្វែងវាចេញមកបាទឥឡូវយើងទៅបើកវាម្ដងទៀតបាទអញ្ចឹងឯកសាររបស់យើងមួយនេះណាដែលយើងដាក់លេខសម្ងាត់មិញអញ្ចឹងយើងបើកវាមកបាទអញ្ចឹងខ្ញុំវាយបញ្ចូលលេខសម្ងាត់ដែលខ្ញុំបានដាក់មិញបាទហើយយើង OK មកអញ្ចឹងឯកសារយើងនឹងបើកហើយបាទអានេះតាក់ទងជាមួយនឹងជំហាននៅក្នុងការបាទដាក់លេខសម្ងាត់អញ្ចឹងតាក់ទងមួយដោះឥឡូវទៀតថាឯកសាររបស់យើងមួយហ្នឹងយើងចង់ដោះលេខសម្ងាត់បាទនៅក្នុងការចូលទៅដោះទាមទារឲ្យយើងបើកឯកសារនឹងមកវិញអញ្ចឹងទាមទារឲ្យយើងចាំលេខសម្ងាត់ដែលយើងបានដាក់អញ្ចឹងយើងត្រូវការបើកឯកសារនោះមកយើងមិនត្រូវវាយលេខសម្ងាត់ដែលយើងបានដាក់នឹងចូលពេលវាយចូលយើងបើកឯកសារយើងមកបបនេះទើបយើងអាចបាទដោះលេខសម្ងាត់នឹងចេញមកវិញបានអញ្ចឹងដើម្បីដោះនេះបាទអ្នកនរគ្នាចូលទៅក្នុង file បាទហើយយកពាក្យថា info ដដែលបាទហើយចូលទៅក្នុងកន្លែង protect document ដដែលហើយយកពាក្យថា encrypt with password នេះដដែលចឹងនៅពេលដែលអ្នកទាំងអស់គ្នាយកបែបហ្នឹងមកវានឹងបង្ហាញផ្ទាំងមួយដដែលអញ្ចឹងអានេះវាជា password ដែលយើងបានដាក់អ្នកទាំងអស់គ្នាគ្រាន់តែធ្វើការលុបលេខសម្ងាត់នឹងចោលឬក៏ password នឹងចោលទៅបាទហើយ OK មកអញ្ចឹងវានឹងលែងជាប់បាទពណ៌លឿងលឿងអញ្ចឹងបានន័យថាវាអត់ជាប់ password ទេយើងគ្រាន់តែ save វាមួយមកបាទហើយខ្វែងវាទៅអញ្ចឹងអ្នកទាំងអស់គ្នាបើកវាមកវាលែងជាប់លេខសម្ងាត់នឹងមកវិញហើយបាទយើងឃើញបើកមកជាលក្ខណៈដូចឯកសារយើងវិញធម្មតាបាទតាក់ទងជាមួយនឹងនៅលើវីដេអូនេះដែរខ្ញុំមានពីរចំណុចហ្នឹងដើម្បីបង្ហាញគ្នាយើងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាបាទនឹងរៀនចេះបាទទៅលើការដាក់បាទលេខសម្ងាត់ហ្នឹងតែខ្ញុំចង់បញ្ជាក់មួយដែរថាសម្រាប់លេខសម្ងាត់នេះយើងប្រើសម្រាប់តែឯកសារយើងសំខាន់សំខាន់ទៅបានហើយបើសិនជាយើងរៀនបាទមកល្មមឯកសារយើងរៀនទេបាទមិនបាច់ចាំដាក់ទេព្រោះអីពេលខ្លះបាទវាអាចភ្លេចបាទបើសិនយើងគិតថាអូខ្ញុំអត់ភ្លេចទេលេខសម្ងាត់ហ្នឹង OK អញ្ចឹងអ្នកនរគ្នាអាចដាក់ការពារឯកសាររបស់យើងនោះទាំងអស់ក៏បានដែរបាទតោះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបាទនឹងទទួលបានអ្វីដែលខ្ញុំបង្ហាញហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ។